តែមួយរួមគ្នាតែម្ដងហើយយន្តការនេះត្រូវធានាថាមិនថានៅភ្នំពេញមិនថានៅទីជនបទទេគឺមានឱកាសស្មើស្មើគ្នាក្រសួងមុខទីសាធារណៈទទួលបន្ទុកច្រើនតែចំណុចកន្លឹះមួយគឺការកែតម្រង់ដាក់ប្រព័ន្ធកែលម្អប្រព័ន្ធជ្រើសរើសមន្ត្រីរាជការស៊ីវិលដែលពីមុនមកគឺមានលក្ខណៈអនុវត្តដាច់ដាច់ដឡែកពីគ្នាតែឥឡូវនៅក្នុងអាណត្តិទី7ក្រមការចងអល់ទឹះនឹងការណែនាំជាប្រចាំរបស់សម្ដេចមហាបវរធិបតីគឺការជ្រើសរើសមន្ត្រីរាជការស៊ីវិលបម្រើការងារទៅតាមក្រសួងស្ថាប័នគឺជ្រើសរើសតាមយន្តការតែមួយរួមគ្នាតែម្ដងហើយយន្តការនេះត្រូវធានាថាមិនថានៅភ្នំពេញមិនថានៅទីជនបទទេគឺមានឱកាសស្មើស្មើគ្នាតែម្ដងកុំឲ្យរៀបចំទៅចំណេញតែអ្នកទីប្រជុំជនតែអត់បានគិតគូរទៅដល់អ្នកនៅជនបទទោះថាចុងក្រោយជាប្រជាជនខ្មែរដូចគ្នាចិត្តចង់បម្រើការងារក្នុងរដ្ឋដូចអស់គ្នាអញ្ចឹងដើម្បីធានានៃការស្មើភាពគ្នាធ្វើម៉េចទី1ផ្សព្វផ្សាយឲ្យបានទូលំទូលាយហើយយ៉ាងតិចណាស់មួយខែយ៉ាងតិចត្រូវតែមួយខែហ្មង30ថ្ងៃនេះគឺផ្សព្វផ្សាយទាំងតាមទូទស្សន៍ផ្សព្វផ្សាយទៅតាមប្រព័ន្ធសង្គមផ្សព្វផ្សាយទៅតាមយន្តការអាជ្ញាធរថ្នាក់ក្រោមជាតិតាមរយៈមន្ទីរមុខងារសាធារណៈដើម្បីធ្វើយ៉ាងណាឲ្យបានទទួលព័ត៌មានហើយមានពេលវេលាគ្រប់គ្រាន់ក្នុងការចោះឈ្មោះចូលប្រឡងអញ្ចឹងអត់មានខ្វល់ថានៅម្ពិញនៅជនរត់អត់ទេគឺឱកាសស្មើគ្នាហ្មងកត្តាទី2ដើម្បីឲ្យធានានៃការស្មើភាពគ្នាគឺរឿងវិញ្ញាសាធំជាងគេហ្មងធានាថាទាំងអស់ដែលចូលប្រកួតប្រជែងអត់មានពីណាមានទទួលវិញ្ញាសាឬក៏ការមុនគេប្រើវិញ្ញាសាបែកភ្លឺវិញ្ញាសាខ្លាំងណាស់នេះអត់មានអញ្ចឹងយើងកំពុងតែទឹមតែចោបប្រឡងជ្រើសរើសគ្រូអនុវិទ្យាល័យកសាចេញ441នាក់មានបេក្ខជនទៅដល់33314នាក់ចោះឈ្មោះប្រឡងដើម្បីប្រកួតប្រជែងយក441នាក់ហើយឡើងបានប្រពន្ធនេះសេចក្ដីកោនេះក៏វាបញ្ជាក់ថាគាត់ជឿជាក់ដែរហើយដើម្បីឲ្យ33314នាក់នេះបានវិញ្ញាសាអត់មានពីណាបាន2នាទីមុនទេថ្ងៃប្រឡងហើយលោកគ្រូអ្នកគ្រូបើត្រូវជ្រើសរើស3នាក់អញ្ជើញមានឈ្មោះ6នាក់អ្នកតាក់តែងសំណួរស្មើនឹង 30%បើត្រូវតាក់តែង30សំណួរយ៉ាងហើយណាត្រូវមានគ្រូ3នាក់ហើយគ្រូ3នាក់នេះយ៉ាងហើយណាមានឈ្មោះ6នាក់ក្នុង6នាក់អត់ឲ្យដឹងមុនទេថា3នាក់នឹងពីណានឹងចេញមកជាអ្នកជ្រើសរើសវិញ្ញាសាហើយដល់ពេលមកសំណួរដែលត្រូវតាក់តែង30ត្រូវតែសេយ៉ាងហើយណា50សំណួរសំណួរដែលត្រូវជ្រើសរើស70សំណួរត្រូវតែសេយ៉ាងហើយណា100សំណួរហើយចុងក្រោយខ្ញុំអ្នកត្រូវជ្រើសរើសគឺមិនឲ្យបាន100សំណួរនិង50សំណួរអញ្ចឹងភ្លាមភ្លាមហើយនឹង print ដល់ពេលរួច copy ដាក់ក្រៅក្រៅបើកឲ្យមកហើយគណៈដឹកនាំហើយដល់លោកជំទាវនៅទីនេះសុទ្ធតែជាគណៈកម្មការដឹកនាំការប្រឡងហើយឯដល់ជឿច័ន្ទមុនធឿនគឺអ្នកដែលទទួលបន្ទុកកិច្ចការងារត្រួតពិនិត្យផងហើយនឹងចាត់ក្បាលឯកសារហើយនឹងដាក់លេខកូដផងហើយមានថ្នាក់ដឹកនាំដទៃថែមទៀតហើយខ្ញុំនិយាយតាមត្រង់មិនមែនថាដោយសារឋានៈដឹកនាំនៅទីនេះនិយាយកោតសរសើរខ្ញុំមានសម្ដែងហើយអរគុណ
យប់មិញកែទៅដល់ម៉ោង 9:20 នាទីយប់មានម៉ោងធ្វើការណាតម្រូវឲ្យមន្ត្រីយើងជាផ្លូវការធ្វើការដល់ម៉ោង 9:20 នាទីយប់ពីម៉ោង 7 ព្រឹកដល់ម៉ោង 9:20 នាទីយប់ចេញមកពីឆានផ្ទះបេះដូងទាំងអស់អត់មែនចាត់តាំងតម្រូវការដោយម៉ោងដោយកតាច្បាប់នេះមិនមែនជាកតាធម្មតាព្រោះថាដឹងថាបេក្ខជនមួយមួយរងចាំលទ្ធផលចឹងគ្រប់ផ្នែកទាំងអស់គឺខំប្រឹងប្រែងបកមកវិញការរៀបចំនេះគឺដើម្បីធានានៃការផ្ដល់ឱកាសស្មើស្មើគ្នាចំពោះបងប្អូនណាដែលចង់មានចិត្តបំណងប្រាថ្នាក្តីសុបិនចង់ចូលបម្រើការងារក្នុងក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលនឹងមានឱកាសស្មើស្មើគ្នាក្នុងការចូលរួមប្រកួតប្រជែងមានកែមុនជួបអាណាព្យាបាលម្នាក់មីងគាត់គ្រាន់តែលើកដៃសាពះសួរសុខទុក្ខហើយពឹបគាត់សួរតែមួយសុំឲ្យកូនជាប់មកដកជក់ជាប់មួយមកលើកដៃសាពះគាត់វិញសុំអធិស្ឋានឲ្យមានជូនពរឲ្យបងប្រឡងជាប់ប៉ុណ្ណឹងព្រោះថាម៉ោងនេះសុំលើកលែងមួយអត់បានទេតែនេះឲ្យស្មើគ្នាគឺចេះតែទៅលើសមត្ថភាព